តោះកោឆ្វេងស្ដាំអីយលូកឆ្វេងអាវឆ្វេងលូកឆ្វេងស្ដាំតោះមួយវិញតាម1 2 1 2អូហូ ណូតុកមែន លូកអាឆ្វេងថែមស្ដាំមួយ Extreme Comedy គុនខ្មែរកីឡាករនីគូពិសេសទី3ទឹកទី1 បាទបងប្អូនសូមកម្លាំងចិត្តជូនទៅដល់កីឡាករនីមួយមកបាទពីរបីសប្តាហ៍ចឹងមានគ្រូនារីមួយណាបាទណែបងប្អូនបាទបង្គោលក្រហមកីឡាករនីវីស្រីស្រស់អាយយអាយយកន្លែងនេះមិនធម្មតាទេអូយច័ន្ទវិជ្ជការណាបង្គោលជាច័ន្ទវិជ្ជការក៏ធ្លាប់ចាញ់បន្ទុកកីឡាករនីវីស្រីស្រស់ម្ដងអញ្ចឹងជំនុំនេះគឺជំនុំសងទឹកចាំមើលថាតើវិជ្ជការអាចសងទឹកបានឬយ៉ាងណា អាលោកស្រីគិតរស្មីបាឡាដែលជាអាជ្ញាកណ្ដាលវិជាការប្រគុណនៅលើសង្វៀនអាព្យាយាមដើរចូលអាចចលទៅចលមកដាក់ចូលវីស្រីស្រស់វីស្រីស្រស់កម្ពស់1.63ម៉ែត្រ1.63ម៉ែត្រ63ដូចគ្នាទេចាក់ជើងក្រោមមួយអាចលដើរចូលចលដើរចូលវីស្រីស្រស់ចាំវិជាការប្រគុណខៀវ យ៉ាក់ទៅយ៉ាក់មកអាគូនេះគូនេះគូនេះបាទចាំមើលតើបីទឹកដូចពីគូមុនឬយ៉ាងណាអាដើរចូលបន្តទៀតចលោចលោខោមួយសិនរបស់ស្រីស្រស់ចាក់ជើងក្រោមមួយចាំវិជ្ជការច័ន្ទវិជ្ជការមើលទៅហាក់ដូចជាមណាច័ន្ទវិជ្ជការយ៉ាក់មួយគាត់មកជើងខាងស្ដាំរបស់វីស្រីស្រស់បាទកីឡាករនេះវីស្រីស្រស់អ្នកនៅខេត្តកណ្ដាលហើយច័ន្ទវិជ្ជការអ្នកខេត្តកំពង់ធំបាទយ៉ាចិត្តលឹកទៅដល់អ្នកកំពង់ធំហើយតនេះរបស់បងគាត់កំពុងតែតាមដានទស្សនានៅលើកញ្ចក់ទូរទស្សន៍ហងនេះហើយក៏ដូចជាពេកផ្លូវការរបស់ហងមាសក៏ដូចជាពេកផ្លូវការរបស់ទឹកបរិសុទ្ធកម្ពុជាផងដែរអាចចលទៅចលមកអាចយ៉ាក់ទៅយ៉ាក់មកទាត់មកជើងរបស់វីស្រីស្រស់វិជ្ជការតាំងឃុំដើរចូលអាយយលន់ផាច់ចាក់វិជ្ជការចាក់ជើងក្រោមមួយសិនចាក់ជើងក្រោមរៀបចាប់ចាក់ជើងចាក់ជើងចាក់ជើងក្តាប់ដៃរបស់វិជ្ជការវិជ្ជការក្តាប់ដៃលឿនមែនទែនចាប់រៀបជាប់ចាប់រៀបជាប់បាទវីស្រីស្រស់មកពីក្លឹបលាកក្រៀកមានជ័យបាទបង្ហាត់ទៅលោកគ្រូជ័យណារាបាទចលោចលោដល់ចូលវីស្រីស្រស់បាទធ្លាប់ប៉ះគ្នាហើយដឹងខ្លាច់គុណពីគ្នាទៅវិញទៅមកគឺដឹងហើយអាចចលោអត់តអូយគាត់មកជើងកន្លែងនេះធ្ងន់ណាតែវីស្រីស្រស់អត់អីទេអាដល់ចូលចាន់វិជ្ជការមួយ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 ចាន់វិជ្ជការចាន់វិជ្ជការទាត់មកជើងមកជើងសងទៅសងមកក្តាប់ដៃរបស់ចាន់វិជ្ជការទៅកន្លែងនេះចាប់ចាក់ជង្គង់ចាប់ចាក់ជង្គង់ចាក់ជង្គង់របស់ចាន់វិជ្ជការអាលោកស្រីអញ្ញាក្រាមគ្រាសម័យបាឡាញ៉ៃសិនអបតការប្រកួតទៅទៀតដើរចូលអាចលោ ចាប់ទឹកទី1 ទី1 ទឹកទី2 បាទប្រិយមិត្តនាងកញ្ញាជាទីមេត្រីឥឡូវបន្តទស្សនាការប្រកួតបាទទឹកទីពីរបន្តទៀតបាទឆ្វេងស្រាំឆ្វេងស្រាំបដូរកណ្ដាប់ដៃគ្នាពីវីស្រីស្រស់បង្គោលក្រហមច័ន្ទវិជ្ជការបង្គោលខៀវបាទកំពុងកំពោគឺថាវីស្រីស្រស់គេដល់ជិតយិនបាទធាក់ស្ដាំមកមួយទៅយកដើរចូលទៅដែរលូកឲ្យឆ្វេងលូកខៅឲ្យឆ្វេងមកមួយល្អមែនទែនបាទពីវីស្រីស្រស់បាទកតាចេញចូលល្អណាស់ វ៉ៃកាត់តម្លៃស្រាប់មួយលូកអាស្រាប់មួយទៀតពីវីស្រីស្រស់អាយ៉ាកាត់តម្លៃឆ្វេងពីច័ន្ទវិជ្ជការវីស្រីស្រស់កាត់តម្លៃស្រាប់មួយទៀតពីលីវីស្រីស្រស់បោះចង្គង់ទៅវិញទៅមកក្រៀកជាប់អ្នកស្រីអញ្ញាកដាយេចេញនៅទៅដើរចូលទៅទៀតស្រីស្រស់ដើរចូលគាត់ជើងក្រោមមកមួយកាត់តម្លៃស្ដាំ អីយ៉ាបានឲ្យតាតាំងមុខគឺថាដឹងតែចេញហើយអាពុតបាទអ្នកទាំងពីរជាពិសេសវីស្រីស្រស់លោកឆ្វេងបន្ថែមស្រាប់មួយពីវីស្រីស្រស់អីយ៉ាវាហៅឆ្វេងមួយទៀតរបស់ប្រចាំពីវីស្រីស្រស់លោកស្រាប់មួយទៀតអីយយពេញពេញកោះស្រាប់មួយទៀតបញ្ជូនស្រាប់មួយទៀតពីវីស្រីស្រស់អីយយហោមួយបាទបើកាន់សម្ភារអេស្ត្រាអេស្ទ្រីមមិនថាកីឡាករនេះមិនថាកីឡាករនេះត្រូវទៅពីវៃលោកឲ្យឆ្វេងមួយទៀតពីវីស្រីស្រស់ វីស្រីស្រស់តម្រុកនៃការប្រកួតល្អអាណូតទុកមួយហើយណូតទុកមួយហើយណូតទុកមួយហើយលោកអាចជួយថែមស្ដាំបញ្ជូនឆ្វេងស្ដាំឆ្វេងស្ដាំចេញចូលល្អមែនទែនអាចារ្យវិជ្ជការនៅតាចូលដូចគ្នាកាប់ស្ដាំស្ដាំចាប់ជើងជាប់ជាប់ស្ដាំមួយចាប់ជើងជាប់បាច់ជង្គង់ស្ដាំមួយទៀតអីយបាច់ជង្គង់ស្ដាំមួយទៀតបាច់ជង្គង់សមកវិញដូចគ្នារៀកបាច់ជង្គង់ណែលោកអ្នកស្រីអញ្ញាកដាគិតរស្មីម៉ាឡានិយាយចេញថាវាយបន្តទៅទៀត អ្នកអត់ត្រូវទេតើចូលពីវីស្រីស្រស់ធាក់ស្ដាំមកទល់ពីវីស្រីស្រស់លោកជួយស្ដាំមកពីវីស្រីស្រស់ចេញចូលល្អមែនតើតើចូលពីវីស្រីហៅឆ្វេងថែមស្ដាំមកវិញទៀតបញ្ជូនល្អណាស់អីយយអីយយ កាប់តឡាយស្ដាំ1 2កណ្ដាប់ដៃពីច័ន្ទវិជ្ជការពេលវេលាកាត់តគៀសម្រាប់ទឹកទី2អ្នកស្ដាំទល់លុកឆ្វេងស្ដាំអូយកណ្ដាប់ដៃចេញចូលលឿនមែនទែននៅតែដើរចូល1 1ពីវីស្រីស្រស់ហើយឆ្វេងថែមស្ដាំមកមួយទៀតពេញពេញអូយ និងបង្គោលខៀវកីឡាករច័ន្ទវិជ្ជការមកពីក្លឹប KKIF តតរបស់ស្រីស្រស់ជើងក្រៅមួយវិជ្ជការនៅដៅចូលលោកជួយស្ដាំរបស់ស្រីស្រស់វិជ្ជការចលោគុំទាំងសងខាងអញ្ញាកដាអ្នកគ្រូម៉ាឡាតតស្ដាំរបស់ស្រីស្រស់សងវិញពីវិជ្ជការអត់ចំទេគុំចូលគុំចូលស្រីវិជ្ជការតតស្ដាំតងជួយស្ដាំរបស់ស្រីស្រស់អាយយវិជ្ជការនៅដៅចូលជង្គង់របស់ស្រីស្រស់វិជ្ជការសងវិញជង្គង់សងរបស់វិជ្ជការចាប់គ្រៀកគ្រៀកជង្គង់ចាប់គ្រៀកជាប់ជង្គង់របស់វិជ្ជការទៀតស្រីស្រស់សងវិញអ្នកគ្រូអាញាកដាញៀកមកការសង្វៀនកដាលបានបន្តការប្រកួតគីឡូឃុំឃុំលូកឆ្វេងស្ដាំឆ្វេងរបស់ស្រីស្រស់ហើយគីឡូអត់តាន់ចេញទេលូកឆ្វេងស្ដាំរបស់ស្រីស្រស់ពេញពេញវិជ្ជការសងក្រោមឆ្វេងស្ដាំទៀតអីយយលេលឿនណាតបស្ដាំមួយលូកឆ្វេងទៀតរបស់ស្រីស្រស់អូវិជ្ជការវិជ្ជការគីឡូឆ្វេងស្ដាំចាត់ចប់វិជ្ជការសងវិញអូហូដើរចូលដើរចូលគីឡូគីឡូចាញ់ទេតរបស់វិជ្ជការអត់ចំទេសើសើគីឡូអត់បានចេញទេឆ្វេងស្ដាំរបស់ស្រីស្រស់អូហូស្រីស្រស់តែមានមួយមានពីរហែតែគីឡូគីឡូហែរបស់វិជ្ជការចាក់ជើងជាប់ជង្គង់របស់វិជ្ជការសងវិញរបស់ស្រីស្រស់ជង្គង់ទៅជង្គង់មកស្ដាំអ្នកគ្រូអាញាកដាលញែកញែកទឹកទី3ហើយ ទឹកទី3ហើយវាយហើយអត់ស្ទង់ទេចំទឹកឥឡូវហើយគីឡូគីឡូចាញ់ទេតតកោរបស់វិជ្ជការតបទុកគ្នា1 2 1 2អីយយឆ្វេងរបស់វិជ្ជការទៀតស្រីស្រស់នៅទៅដើរចូលសម្លឹងមើលវិជ្ជការមួយមួយអត់ដាក់ភ្នែកទេទៅហើយគីឡូចាញ់ឯណាចេញមុនស្រីស្រស់តតមួយគីឡូជ្រុំជើងតបកោជើងស្ដាំអីយយលូកឆ្វេងកាយឆ្វេងលូកឆ្វេងស្ដាំតបពីវិជ្ជការ1 2 1 2អូហូយ ទូឡើយលើកឡើងអត់អីឡើងទៀតហើយគីឡូគងចោះគងឡើងគីឡូគីឡូមួយអត់ចេញទេអត់តាន់អ្នកណាចេញទេគីឡូគីឡូអ្នកណាចេញមុនតតលោកឆ្វេងមួយគីឡូវិជ្ជការតតសងអាយយអាឡាចេញមុនទៅលោកឆ្វេងរបស់ស្រីស្រស់គីឡូគីឡូ1 2 1 2លោកគេស្ដាំវិជ្ជការតតខំអីហួយវិជ្ជការលឿនណាអ្នកណាចេញអ្នកណាចេញកៅស្ដាំមួយចាប់ជាប់ជង្គង់របស់ស្រីស្រស់ជង្គង់របស់វិជ្ជការវិញជង្គង់របស់វិជ្ជការ1 2ជង្គង់ស្រីស្រស់អីយយចប់ទឹកទី ចាប់ទឹកទី 3 3 បាទបងប្អូនបីទឹកពេញបានបញ្ចប់រួចទៅហើយបាទសម្រាប់កីឡាករនីវីស្រីស្រស់មកពីក្លឹបនាគរាជមានជ័យជាមួយនឹងកីឡាករច័ន្ទវិជ្ជការមកពីក្លឹប KKIS អរគុណច្រើនបងប្អូនឥឡូវសូមទស្សនាជាមួយរូបភាព slow motion កាលពីទឹក3ហើយ Extreme តែងតែរកនៅកីឡាករកីឡាករនីដែលប្រកួតអស់ពីសមត្ថភាពបាទធ្វើយ៉ាងណាបាទឱកាសប្រកួតវិនាទីដ៏សំខាន់សំខាន់នៅលើសង្វៀន Extreme គឺជាវិនាទីពិសេសដែលធ្វើឲ្យបងប្អូនរបស់យើងបាទ ចូលចិត្តនិងស្រឡាញ់គុណខ្មែរតែក្នុងក្រៅប្រទេសពេញចិត្តសម្រាប់ការទស្សនា បាទលទ្ធផលជាផ្លូវការសូមធ្វើការប្រកាសជូន គណៈធិបតីជាទីគោរពអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រី បន្ទាប់ពីការប្រកួត3ទឹកពេញចៅក្រមទាំង5សម្រាប់ជ័យជំនះផ្ដល់ជូនកីឡាករនីបង្គោលក្រហមវីស្រីស្រស់ បាទអបអរសាទរវីស្រីស្រស់មកពីក្លឹបនាគរាជមានជ័យចូលប្រកួតល្អណាស់បាទហើយក៏ចូលរួមសោកស្ដាយច័ន្ទវិជ្ជការ។